ចូលមកដល់ទឹកដីហារ៉ូម៉ែននៃទីក្រុងមក្កានិងម៉ាឌីណាពួកគេបានសរសេរលិខិតផ្ញើទៅកាន់អ៊ូឡាម៉ាហារ៉ូម៉ែនជាបន្តបន្ទាប់នៅពេលមានការអំពាវនាវមិនទាន់មានចលនាពេញលេញពួកគេនៅទីនោះនៅតែបន្តធ្វើតាមទម្លាប់របស់ខ្លួនដូចជាការលើកដំកើងមុងដោយសង់វាលើភ្នូធ្វើសិរិកនៅក្បែរនិងបួងសួងសុំម្ចាស់ភ្នូជាដើមអ៊ីម៉ាំសាអ៊ូតគុនអាប់ឌុលអាស៊ីសគុនមូហាំម៉ាត់បានចេញដំណើរឆ្ពោះទៅកាន់តំបន់ហ៊ីយ៉ាសនៃទឹកដីមក្កានៅម៉ាឌីណាបន្ទាប់ពីមូហាំម៉ាត់អាប់ឌុលវ៉ាហាបបានទទួលមរណភាពប្រមាណ11ឆ្នាំគាត់បានធ្វើសង្គ្រាមជាមួយអ្នកស្រុកតៃហ្វបន្ទាប់មកគាត់ឆ្ពោះទៅក្រុងមក្កាមេដឹកនាំអូស្មានគុនអាប់ឌុលរ៉ាហ្មានអាល់មូដាជីហ្វីបានទៅដល់តៃហ្វមុនលោកសាអ៊ូតនិងបានប៉ះទង្គិចគ្នាយ៉ាងខ្លាំងជាមួយអ្នកនៅស្រុកទីនោះមេដឹកនាំសាអ៊ូតគុនអាប់ឌុលអាស៊ីសគុនមូហាំម៉ាត់បានបញ្ជូនអ្នកគ្រប់គ្រងដេអ៊ីយ៉ានិងកងកម្លាំងយ៉ាងច្រើនពីតំបន់ណិចនិងតំបន់ផ្សេងទៀតទៅកាន់ទីនោះពួកគេបានជួយគាត់រហូតដល់គាត់បានកាន់កាប់តំបន់តៃហ្វនិងបណ្ដេញអ្នកគ្រប់គ្រងរដ្ឋភិបាលខ្លួននៅទីនោះគាត់បានបញ្ចេញការអំពាវនាវឲ្យគោរពអល់ឡោះណែនាំគ្នាទៅរកការពិតខាត់គ្នាអំពីប្រការសេរីកទប់ស្កាត់មិនឲ្យគោរពអ៊ីប្នូអាប់បាសនិងអ្វីផ្សេងទៀតដែលអ្នកអវិជ្ជានិងអ្នកល្ងង់ខ្លៅមួយចំនួនបានប្រព្រឹត្តក្រោយមកមេដឹកនាំសាអ៊ូតបានចេញដំណើរឆ្ពោះទៅកាន់ហ៊ីយ៉ាសតាមបទបញ្ជារបស់ឪពុកគាត់ទីហានបានឡោមព័ទ្ធមកកាសពេលអ្នកគ្រប់គ្រងនៅទីនោះដឹងគេគិតថាចាំបាច់ត្រូវប្រគល់ឬក៏ភៀសខ្លួនពេលនោះគេក៏រត់គេចទៅយុទ្ធសាអ៊ូតនិងអ្នកនៅជាមួយគាត់ក្នុងចំណោមសាសនិកអ៊ីស្លាមបានចូលទៅកាន់កាប់ដោយគ្មានសង្គ្រាមគាត់បានគ្រប់គ្រងមក្កានៅពេលទីភ្លឺនាថ្ងៃទី1ខែមូហររ៉ំឆ្នាំ1218មូហាំម៉ាត់សករាជពួកគេបានចាប់ផ្ដើមធ្វើការអំពាវនាវប្រជាជននៅទីនោះទៅកាន់សាសនាអល់ឡោះបំផ្លាញមុងនៅលើភ្នូខតីយ៉ានិងភ្នូផ្សេងទៀតពួកគេបានបំផ្លាញមុងទាំងអស់ហើយបញ្ចេញការអំពាវនាវឲ្យគោរពអល់ឡោះតែមួយពួកគេបានតែងតាំងអ៊ូឡាម៉ាគ្រូបង្រៀនអ្នកណែនាំនិងអ្នកដាស់តឿននិងធ្វើឲ្យមានតុលាការដែលកាត់សេចក្តីតាមច្បាប់អ៊ីស្លាមបន្ទាប់ពីនោះមិនយូរប៉ុន្មានក្រុងមក្កានិងម៉ាឌីណាត្រូវបានដណ្ដើមកាន់កាប់ផងដែរប្រកោសាអ៊ូតបានគ្រប់គ្រងម៉ាឌីណានៅក្នុងឆ្នាំ1220មូហាំម៉ាត់សករាជក្រោយមក្កាប្រហែល2ឆ្នាំក្រុងមក្កានិងម៉ាឌីណាបានបន្តស្ថិតនៅក្រោមការគ្រប់គ្រងរបស់ត្រកូលសាអ៊ូតពួកគេបានតែងតាំងអ្នកណែនាំនិងអ្នកដាស់តឿននៅតំបន់ទាំងពីរពួកគេបានធ្វើឲ្យមានយុត្តិធម៌កាត់សេចក្តីតាមច្បាប់អ៊ីស្លាមធ្វើល្អដាក់ប្រជាជនជាពិសេសអ្នកក្រីក្រនិងអ្នកមានជីវភាពខ្វះខាតពួកគេបានផ្ដល់ប្រកាសដល់អ្នកទាំងនោះនិងអាណិតស្រឡាញ់ដល់ពួកគេដោយពួកគេបង្រៀនគូរអាននិងណែនាំអ្នកទាំងនោះឲ្យធ្វើល្អពួកគេលើកដំកើងអ៊ូឡាម៉ាលើកទឹកចិត្តឲ្យខំបង្រៀននិងខំណែនាំមនុស្សហារ៉ូម៉ែនមក្កានិងម៉ាឌីណានៅតែស្ថិតនៅក្រោមការគ្រប់គ្រងរបស់ត្រកូលសាអ៊ូតរហូតដល់ឆ្នាំ1226មូហាំម៉ាត់សករាជក្រោយមកទីហានអេស៊ីបនិងទីហានទូរគីបានចាប់ផ្ដើមធ្វើដំណើរទៅកាន់ហ៊ីយ៉ាសដើម្បីធ្វើសង្គ្រាមជាមួយនឹងត្រកូលសាអ៊ូតនិងបណ្ដេញពួកគេចេញអំពីទីនោះដោយសំអាងទៅលើហេតុផលជាច្រើនមូលហេតុទាំងនោះដោយបានជម្រាបពីខាងដើមរួចហើយគឺដោយសារតែសត្រូវអ្នកច្រណែនឈ្នានេះនិងជនអកតិគ្មានចំណេះដឹងនិងអ្នកនយោបាយខ្លះដែលមានបំណងចង់កម្ចាត់ការអំពាវនាវព្រោះពួកគេខ្លាចការអំពាវនាវនោះ
ធ្វើឲ្យបាត់បង់នៅដំណែងនិងបំផ្លាញការលោបលន់របស់ពួកគេពួកគេនាំគ្នាមូលបង្កាច់មូហាម៉ាត់អាប់ឌុលវ៉ាហាបអ្នកតាមគាត់និងអ្នកជួយគ្រប់គ្រងគាត់ដោយពួកគេនិយាយថាពិតប្រាកដណាស់មូហាម៉ាត់អាប់ឌុលវ៉ាហាបនិងក្រុមរបស់គាត់មិនពេញចិត្តអ្នកនាំសាររបស់អល់ឡោះព្រោះពួកគេមិនពេញចិត្តអ្នកវ៉ាលីអ្នកកាន់ត្រង់ហើយពួកគេបានបដិសេធនៅបារមីអ្នកទាំងនោះពួកគេនិយាយថាពិតណាស់ក្រុមនោះក្រុមមូហាម៉ាត់អាប់ឌុលវ៉ាហាបបាននិយាយយ៉ាងនេះនិយាយយ៉ាងនោះតែធ្វើឲ្យមនុស្សភាគច្រើនយល់ថាពួកគេទាំងអស់គ្នាពិតជាបានបន្ទាបបន្ថោកនៅអ្នកនាំសាររបស់អល់ឡោះអ្នកអវិជ្ជានិងអ្នកលំអៀងខ្លះបានជឿទៅលើសម្ដីរបស់ពួកគេហើយពួកគេយករឿងនោះធ្វើជាលេសសម្រាប់ផលប្រយោជន៍ផ្ទាល់ខ្លួននិងធ្វើសង្គ្រាមពួកគេបានជំរុញឲ្យទួរគីនិងអេស៊ីបវាយប្រហារមកលើតំបន់ហ៊ីយ៉ាសពេលនោះភាពវឹកវរនិងសង្គ្រាមក៏បានកើតឡើងសង្គ្រាមរវាងកងទ័ពអេស៊ីបសហការជាមួយនឹងកងទ័ពទួរគីនិងអ្នកគ្រប់គ្រងពួកគេជាមួយនឹងត្រកូលសាអ៊ូតនៅតំបន់ណាច់និងតំបន់ហ៊ីយ៉ាសមក្កាបានអូសបន្លាយយ៉ាងយូរគឺពីឆ្នាំ1226មូហាម៉ាត់សាករាជរហូតដល់ឆ្នាំ1233មូហាម៉ាត់សាករាជសង្គ្រាមនឹងការតស៊ូរវាងអំណាចដែលឈរលើការពិតនិងអំណាចដែលឈរលើផ្លូវមិនពិតមានរយៈពេល7ឆ្នាំគត់សង្ខេបមកពិតណាស់អ៊ីម៉ាំមូហាម៉ាត់កូនអាប់ឌុលវ៉ាហាបសូមអល់ឡោះស្រឡាញ់គាត់តាមពិតគាត់ក្រោកឈរឡើងគឺដើម្បីបង្ហាញនូវភាពពិតដែលសាសនារបស់អល់ឡោះដឹកនាំមនុស្សឲ្យគោរពទៅចំពោះត្រង់តែមួយបដិសេធអ្វីដែលគេបង្កើតថ្មីដូចជាការប្រឌិតនៅក្នុងកិច្ចការអ៊ីបាដិតនិងប្រការហ៊ូរ៉ាហ្វាត់ជាដើមការក្រោកឡើងនេះទៀតគឺដើម្បីជំរុញមនុស្សឲ្យប្រកាន់យកការពិតហាមឃាត់ពួកគេអំពីប្រការអាក្រក់ប្រការខុសប្រើពួកគេឲ្យធ្វើល្អឃាត់ពួកគេមិនឲ្យប្រព្រឹត្តនៅប្រការអាក្រក់នេះជាសេចក្តីសង្ខេបនៃការអំពាវនាវរបស់មូហាម៉ាត់អាប់ឌុលវ៉ាហាបសូមអល់ឡោះអាណិតស្រឡាញ់គាត់មូហាម៉ាត់អាប់ឌុលវ៉ាហាបបាននិយាយអំពីគោលជំនឿឬអាគីដះរបស់គាត់គឺយកតាមមាគាសាឡាហ្ឬអ្នកជំនាន់មុនដូចជាណាប៊ីនិងបណ្ដាមិត្តភក្តិណាប៊ីនិងអ្នកបន្តបន្ទាប់ពីនោះនាសម័យកាលដ៏ល្អដែលជឿលើអល់ឡោះជឿលើបណ្ដានាមនិងលក្ខណៈសម្បត្តិរបស់ទ្រង់ជឿថាមានមឡាអ៊ីកាត់បណ្ដារ៉ូស៊ូលអ្នកនាំសារបណ្ដាគម្ពីរថ្ងៃបរលោកនិងការកំណត់សំណាងល្អហើយនិងសំណាងអាក្រក់គាត់យកតម្រាប់តាមបណ្ដាអ៊ីម៉ាំនៃសាសនាអ៊ីស្លាមតកតងនឹងជំនឿចំពោះអល់ឡោះនិងការធ្វើចិត្តឲ្យបរិសុទ្ធនៅពេលគោរពទ្រង់គាត់ជឿលើបណ្ដានាមនិងលក្ខណៈសម្បត្តិរបស់អល់ឡោះតាមបែបដែលស័ក្តិសមដោយមិនបានបដិសេធលក្ខណៈសម្បត្តិរបស់ទ្រង់ឬប្រៀបធៀបទ្រង់ជាមួយនឹងវត្ថុណាដែលទ្រង់បានបង្កើតឡើយជឿថាមានការរស់ឡើងវិញបន្ទាប់អំពីស្លាប់និងជឿថាមានហេតុផលឬក៏ជឿថាមានផលបុណ្យកែកណនីឋានសួគ៌ឋាននរកនិងអវយវ័យផ្សេងៗទៀត